បងប្អូនទាំងអស់គ្នាថ្ងៃនេះនាំបងប្អូនទាំងអស់គ្នាទៅមើលក្នុងចំការនឹងធ្វើសកម្មធ្វើការថែចំការដាក់ជីធ្វើត្រឿងម្រះហើយឥឡូវហ្នឹងមកចងពោតសិនព្រោះអីពោតហ្នឹងវាចង់ដួលហើយបងប្អូនចាប់វាឲ្យគ្នាទៅវាកុំឲ្យវាត្រេតណាហ្នឹងហើយឥឡូវហ្នឹងចងវាបានហើយហើយបន្តទៅទៀតខ្ញុំនឹងទៅដំបកគោលហ្នឹងដាក់ហើយដាក់ថងសសហ្នឹងបងប្អូនកុំច្រឡំអាថងសសហ្នឹងស្អីគេអាហ្នឹងខ្ញុំដាក់ដេញស្គើលដេញរ៉ាខូននេះវាស៊ីអរគ្នាឥឡូវថ្ងៃនេះមកធ្វើត្រឿងឲ្យម្រះឡើងបន្តិចប៉ុន្តែត្រឿងសម័យឥឡូវគេមិនប្រើអានាបស័យអីឬក៏ឈើអីទេគេប្រើតែខ្សែទេគឺថាខ្ញុំពាត់ពីមួយចំហៀងទៅមួយចំហៀងដើម្បីឲ្យមានគេថាឡាញទៅឲ្យដៃវាបោះទៅគឺខ្ញុំប្រើខ្សែធ្វើត្រឿងរនងអើធ្វើត្រឿងឲ្យម្រះឡើងព្រោះថារាល់ឆ្នាំគ្នាឡើងនៅតែទៅនឹងឥឡូវខ្ញុំធ្វើខ្សែអ្នកចងពីមួយចំហៀងទៅមួយចំហៀងពាត់ទៅពាត់មកអញ្ចឹងទៅហើយបន្ទាប់មកខ្ញុំចងទៅតឹងណា across ហ្នឹងទៅឆ្វេងទៅស្ដាំទៅឆ្វេងទៅស្ដាំទៅដើម្បីឲ្យបន្លែហ្នឹងវាឡើងវាមានកលាសម្រាប់តោងដើម្បីឲ្យវាមានតើងវាបោះទៅហើយឥឡូវហ្នឹងម្រះចាប់ផ្ដើមផ្លែច្រើនដែរហើយឃើញផ្លែលើកមុនម្ដងហើយតែក្ដៅទៅវាក៏ផ្អាក់តែឥឡូវវាចាប់ផ្ដើមផ្លែសារថ្មីដោយសារកម្ដៅរៀងធ្លាក់ចា៎ហើយមួយយ៉ាងវិញទៀតបងប្អូនខ្ញុំសូមណែផ្ដាំទៅបងប្អូនអ្នកដែលបើថាមានបញ្ហាសុខភាពច្រើនណាមានដល់ថ្នាក់ដេកនៅកន្ទេលទេដោយថាយើងឈឺនេះឈឺនោះអត់ចំអញ្ចឹងបងប្អូនគួរតែមានចំការទូចមួយដើម្បីមើលខ្ញុំមិនចូលចិត្តជាអ្នកដាំដំណាំខ្ញុំមិនចូលចិត្តប្រឡាក់ដៃប្រឡាក់ជើងអីណាស់ណាទេប៉ុន្តែទីបំផុតខ្ញុំខ្លាចទៅជាអ្នកដាំដំណាំដោយសារអីដោយសារតែកន្លែងព្យាបាលរោគខ្ញុំហៅចំការហ្នឹងតែកន្លែងព្យាបាលរោគទេមួយឆ្នាំជាងមុនខ្ញុំបានមកចការបេះចឹងទៅហើយក្រោយមកខ្ញុំមានអារម្មណ៍ធូរស្រាលច្រើនក្រោយមកខ្ញុំក៏ចាប់ផ្ដើមដាំដំណាំហ្នឹងរឹកតែច្រើនជាងរាល់ឆ្នាំទៀតចាឆ្នាំនេះខ្ញុំបន្ថែមដំណាំច្រើនណាដូចជាត្រាវអីខ្ញុំដាំហើយអំពៅក៏ខ្ញុំដាំបន្ថែម strawberry blueberry cantaloupe ហើយពោតក៏ខ្ញុំដាំច្រើនជាងរាល់ឆ្នាំដែរហើយចំណែកមកមានអីក៏ខ្ញុំបន្ថែមទៀតដែរប៉េងប៉ោះក៏ខ្ញុំដាំបន្ថែមទ្រាប់ខ្ញុំដាំហើយឆ្នាំក្រោយខ្ញុំនឹងដាំបន្ថែមទៀតចាហើយដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងចំណេញលុយចំណេញពេលវេលាចំណេញសុខភាពយើងអាចបាច់ហូបថ្នាំច្រើនព្យាបាលទាំងខ្លួនទៀតសូចំណេញទាំងអស់ចាអញ្ចឹងខ្ញុំណែនាំឲ្យបងប្អូនដែលធ្វើចំការទៅមិនបាច់ធ្វើច្រើនទេធ្វើតែបន្តិចទួលល្មមមកយើងហូបមកគ្រួសារយើងខ្ញុំមិនមែនហូបមកគ្រួសារបងប្អូនគឺហូបចែកគេពេញខ្ញុំចែកដល់តាញាតមិត្តទៀតយាយតានៅវត្តអីលោកអីខ្ញុំប្រគេនពួកអីខ្ញុំដាំនេះវាមកវាស្រួលដាំទៅវាផ្លែច្រើនខ្ញុំចែកចឹងទៅបងប្អូនអើយយើងខ្មែរគ្នាឯងយើងចែកគ្នាទៅហើយឥឡូវហ្នឹងម្រះហ្នឹងផុតហើយឥឡូវមកមើលដាំបិញប៉ោះម្ដងដោយសារខ្ញុំដាំនៅលើផើងខ្ញុំចង់ដកពិសោធន៍មើលថាតើដាំផើងហើយដាំដីណាល្អជាងដាំផើងត្រូវការថែរក្សាច្រើនដាក់ជីដាក់អីញឹកថែតែបើដាំនៅដីមិនត្រូវបាក់ថែដោយសារដីវាមានភាពទលំទលាយវាងាយក្នុងការលូតលាស់ជាងចាហើយបិញប៉ោះហ្នឹងខ្ញុំឃើញវាពូថ្មីខ្ញុំឃើញវាល្អពេកខ្ញុំចេះបេះវាទៅតាមប៉ុនហូមអស់ទេព្យាមរួយវាឲ្យគេទេបងប្អូនអើយហើយក៏ឆ្លៀតយកដីនឹងយកដាំនឹងចាញ់ដើម្បីនេះខ្ញុំដាក់ខ្ញីតាក់ខ្ញីដាំដើម្បីឲ្យយកមើមទៅខ្ញុំដាក់ខ្ញីដាំទៅចង់ដឹងថាតើវាមានមើមយ៉ាងណាហើយនេះមកទេផ្លោកនេះវាខោយភ្លៀងពេកក្តៅភ្លេចដល់ចឹងទៅដំណាំហ្នឹងក៏មិនសូវល្អហើយខ្ញុំនិយាយពីពោតខ្ញុំឆ្នាំនេះក៏ល្អណាស់ដែរមកឃើញកាប់ស្លឹកកាប់ដើមរ៉ាប៉ុន្តែតួនបានធ្វើវាយល់បងប្អូនមើលហើយក៏ឆ្លៀតយកសបកអលកឬក៏ចំណាផ្ទះបាយយើងសងហ្នឹងយកមកចាក់នៅគួរចឹងទៅហើយយើងកុំឲ្យវាអត់ទៅជីបានជាដីបានជាជីវាចំណេញណាចំណេញទាំងផែនដីចំណេញទាំងខ្លួនយើងចំណេញទាំងដំណាំចំណេញទាំងអស់ចា៎